សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបានអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាក្រោយបានដឹងពេជ្រសូលីកាកំពុងជួបទុក្ខលោកនីកូបានបង្ហោះសារយ៉ាងមានអត្តន័យជូនដល់កញ្ញានិងក្រុមគ្រួសាររងគ្រោះថាដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងអត្តបទព័ត៌មានក៏ដូចជាអត្តន័យខ្លឹមសាររបស់លោកនីកូតើមានន័យយ៉ាងណាទៅជូនពេជ្រសូលីកាដែលជាដៃគូចាសម្ដែងជាមួយគ្នាក៏ដូចជាចាតារាចម្រៀងជាមួយគ្នានេះសូមប្រចាំមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel ខ្ញុំតាមមុនឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំមិត្តជួយ Subscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងចាក្រោយពីបានដឹងរឿងរ៉ាវរបស់មិត្តភក្តិដ៏ជិតស្និទ្ធរបស់ខ្លួនតារាចម្រៀងនីកូបានបង្ហោះសារមួយដ៏មានអត្តន័យជូនដល់កញ្ញាពេជ្រសូលីកាដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពលំបាកចិត្តខ្លាំងក្រោយត្រូវប្រឈមមុខនឹងបញ្ហាម្ដាយបង្កើតរបស់ខ្លួនបានប្រព្រឹត្តអំពើឃាតកម្មនៅថ្ងៃទី11ខែមករាឆ្នាំ2020លោកនេះក៏បានរៀបរាប់យ៉ាងដូចនេះថាមកដល់ស្មើនេះខ្ញុំចាអារម្មណ៍មិននៅក្នុងខ្លួនទេព្រោះបញ្ហារបស់គាត់តាំងពីដើមដល់ពេលនេះអាចថាខ្ញុំស្គាល់គាត់ច្បាស់ដឹងរឿងគ្រប់យ៉ាងតាំងពីមុនមកដល់ពេលនេះជាខ្សែជីវិតក្មេងស្រីម្នាក់នេះជួបបញ្ហាអ្វីខ្លះតស៊ូយ៉ាងណាខ្លះខ្ញុំស្គាល់គាត់មុនពួកយើងចូលជ្រៀងទាំងពីរនាក់ប្រផ្ទះជាប់គ្នាទោះនៅជិតគ្នាចាទើសតែងអន់ចិត្តខឹងខ្លាំងយ៉ាងណាមានគ្រប់យ៉ាងតែខ្ញុំមិនដែលភ្លេចអណិតភ្លេចបារម្ភពីគាត់ទេរឿងកើតឡើងរួចទៅហើយគ្រប់យ៉ាងមិនអាចបកក្រោយបានទេពាក្យថាស្ដាយស្ដាយក្រោយចំពោះរឿងទាំងអស់ដែលបានកើតឡើងតែខ្ញុំពិតជាអរគុណការឆ្លើយតបជារួមបង្ហាញថាប្អូនរឹងមាំតស៊ូនៅទៅមុខទៀតជាម្ដាយជាបងស្រីដ៏ល្អសម្រាប់ប្អូននិងកូនក្នុងផ្ទៃជាថ្មីម្ដងទៀតសូមចូលរួមសោកស្ដាយគ្រួសារសពដែលបាត់បង់សមាជិកជាទីស្រឡាញ់របស់ខ្លួននិងសូមវិញ្ញាណក្ខន្ធទៅកាន់សុគតិភពដោយក្តីអនុគ្រោះពីខ្ញុំចា៎នេះគឺជាសារដ៏មានន័យក៏ដូចជាជួយលើកទឹកចិត្តរបស់ពេជ្រសូលីកាដែលជាអ្នកចិត្តខាងនឹងគ្នាផងនិងជាមិត្តជិតស្និទ្ធជាមួយគ្នាតាំងពីមុនចូលសិល្បៈមកម្ល៉េះចា៎ដូច្នេះអ្នកតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់លោកនេះក៏គឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រចាំមិត្តជួយ Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា